រឿងអូនរត់តាឌឺបងរត់តាខ្នាញ់ភាគទី17មនុស្សឈ្កួតមកក្រាស់នាងក្រមុំឈប់រើបំរះភ្លាមដេកស្ងៀមដង្ហក់ខ្ចោតដោយភាពហត់នឿយព្រឹកបញ្ចេញកម្លាំងច្រើនពេកប៉ុន្តែក៏ស៊ូនឹងគេមិនបានថ្ពាល់ក្រហមព្រឿងព្រឿងក្តៅភេភេដល់ការអំអៀនល្អណាស់ហានីដង្ទុននទីតាគេអត់សំណាយដល់ដើមកោតិចតិចបាញ់ខ្សែភ្នែកព្រាកព្រាកដាក់អ្នកនៅក្រោមរាងកាយហើយក៏អានថាថ្ពាល់ក្រហមព្រឿងព្រឿងមួយខ្សឺតក៏អូបដល់ហើយងាប់ចេញទៅនាងតុបការអៀនខ្មាស់ងាកមកប្រសពភ្នែកជាមួយហើយក៏ត្រូវរហ័សគេចចេញព្រឹកខ្សែភ្នែកភ្លឺភ្លេចភ្លេចរបស់គេដែលនៅក្នុងគម្លាតដល់ចិត្តថ្ពាល់ក្តៅក្រហមរៀលទៅដល់កធ្វើឲ្យអ្នកដេកសង្កត់តាមមើលដោយអារម្មណ៍ខ្នាក់ខ្នាញ់នាងប្រែខ្លួនមកតបស្នងដល់ខ្លួនឯងនៅមកចាត់គេទៀតសំណាងប៉ុណ្ណាហើយនេះដែលខ្ញុំមិនចាប់រំលោភស្រេចទួយធ្ងោគួរឲ្យស្រឡាញ់ណាស់ដឹងឬអត់អានចរិះនៅតែចំអល់ចំអន់ឲ្យយិនវ៉ាបានខ្មាស់អៀនគេចូលចាត់អកប្បកិរិយាបែបនេះរបស់នាងខ្ញុំមិនបានស្រេចនាងស្រេចនាងស្រេចបែបនេះអឺលោកលោកអេតចរិះអ្នកកំឡោះធ្វើជាធ្ងោធ្ងោដោយសម្លេងផ្អែមល្ហែមឲ្យនាងបានស្ដាប់តបតាញបន្ថែមបន្តិចទៀតឲ្យមានអារម្មណ៍ស្រាប់ស្រាលខ្ញុំមិនបានធ្វើសម្ដែងបែបនឹងទេលោកងើបចេញពីខ្លួនខ្ញុំភ្លាមមនុស្សឈ្កួតនាងខ្ជិបបបោមាត់បដិសាស្ត្រដល់ការអំអៀននាងមិនព្រមទទួលនាងមិនដឹងខ្លួនអីបន្តិចមនុស្សឈ្កួតនេះមកចាប់ប្រកាន់នាងបែបនេះបានយ៉ាងម៉េចអ្នកកំឡោះអសម័យតិចតិចអានថាថ្ពាល់ក្រហមព្រឿងព្រឿងមួយខ្សឺទៀតមុននឹងស្ទុះងើបអង្គុយព្រមទាំងទាញនាងមកតាមដែរមនុស្សឈ្កួតយន្តវ៉ាបិទភ្នែកពេលក៏លើកទៅឃើញភាពរឹងមាំដ៏មហិមារបស់គេដែលបំផុសមានឲ្យឃើញມັນឃើញគួរឲ្យខ្មាស់ផងខ្ញុំងូតទឹកមុនហើយចាំជន់ទឹកបន្ទប់អានជ្រិះញញឹមលើកដៃផ្ងើចង្កាតូចឲ្យងាកមករកគេងូតឲ្យឆាប់ឡើងទេនាងមិនព្រមបើកភ្នែកមើលព្រមទាំងបណ្ដិញឲ្យគេទៅងូតទឹកឆាប់ឆាប់បេះដូងរបស់នាងលោតញាប់ចង់ធ្លាយចេញពីទ្រូងទៅហើយអានជ្រិះងើបឈរបង្ហាញរាងកាយនៅលើកើកព្រមទាំងពុតប៉ែនខ្លួនប្រានហើយដើរសម្ដៅបន្ទប់ទឹកដើម្បីងូតទឹកងូតភក់ទឹកត្រជាក់អាចធ្វើឲ្យតម្រូវការក្តៅភេភេករបស់គេស្ងប់បានខ្លះយន្តវ៉ាបានលើសំឡេងគេបើកទឹកផ្កាឈូកហើយដកដង្ហើមធូរទ្រូងនិងលួចដៀងមើលហើយក៏ត្រូវក្រហមមុខពេលគេងូតទឹកដែលមិនព្រមទាញរបាបាត់បាំងខ្សែភ្នែកទៀតហើយមនុស្សឈ្កួតនេះចោចិត្តបង្ហាញមែនតែនគិតថារឿងរើល្អណាស់ឬយ៉ាងម៉េចតែនាងក៏អត់សរសើរគេមិនបានថាមានរូបរាងល្អសាច់ដុំកង់កង់ស្អាតគួរស្ទាបអង្អែលរោមពោះថ្នោតមើលទៅស៊ីស៊ីជាពិសេសមុខសង្ហាមមនុស្សទៀតដែលធ្វើឲ្យមានអារម្មណ៍ឆ្លក់វងវែងឈ្កួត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 នាងត្រូវតែមិនគិតថាគេគួរឆ្លក់វងវែងសាយុនវ៉ាគេជាប្រុសគ្រោះថ្នាក់កំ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 យុនវ៉ាចាប់ភួយច្របាច់ព្យាយាមបដិសេធថានាងមិនបានលងស្នេហ៍របស់គេទេខ្ញុំងើបទឹករួចហើយនាងចើទៅងូតទៅអែនជ្រិះដាច់ចេញពីបន្ទប់ទឹកដែលមានកន្សែងពោះគោរុំចង្កេះប្របេះប្របេះគេមិនចង់លេងសាច់អីទៀតប៉ុណ្ណឹងនាងក៏ខ្លាចគេឡើងយកខ្លួនទៅហើយចាំដល់ពេលសិនចុះគេនឹងចាត់ការរៀងចាស់ចាស់នាងតបហើយក៏ដើរសរសៀលនៅជ្រុងមកខាងទៀតយកសម្លៀកបំពាក់ដែលនាងបត់ដាក់នៅលើតុគ្រឿងសម្អាងរត់ចូលបន្ទប់ទឹកភ្លាមដកដង្ហើមរៀងធូរបន្តិចទៅឃើញថាគេមិនបាននៅនៅកោមានកន្សែងពោះគោតោងត្រគាកប្របេះប្របេះដែរអែនជ្រិះសាច់ដល់ការពេញចិត្តពេលឃើញការភ័យខ្លាចរបស់ជនវ៉ាគេតើបតែឃើញនាងតបតាំងខ្លួនច្បាស់គឺអំបាញ់មិញនេះឯងគួរឲ្យស្រឡាញ់ដើកូនក្មេងលួចយកឈុតរបស់ឪពុកម្ដាយមកពាក់យ៉ាងអញ្ចឹង
គិតហើយគេក៏តបតាំងខ្លួនភ្លាមថ្ងៃនេះគេមានការងារត្រូវធ្វើត្រូវទៅមើលទីតាំងត្រៀមកម្មវិធីដាក់ខាងក្រុមការងារក៏នាំគ្នាមករៀបចំហើយថ្ងៃនេះទូកដែលភ្ញៀវក៏មកក្រុមការងាររបស់គេយកមកចាត់នឹងកំពង់ផែដូចរាល់ហើយហើយក៏មានទូកដែលជាគំរូឲ្យភ្ញៀវបានទស្សនាជាង10ទូកទៀតមានតែខ្នាតតូចខ្នាតធំឲ្យជ្រើសរើសនៅកន្លោះម៉ៅយកកំពង់ផែរបស់សន្តាគារ John Beach សង្កត់តែទាំងអស់ព្រោះចន់នេះមានកំពង់ផែនៅឆ្នេរម្ខាងទៀតតែតូចជាងត្រូវឲ្យកប៉ាល់ចតនៅខាងក្រៅនិងត្រូវដឹកជញ្ជូនចុះដល់ទូកតូចអាចលំបាកបន្តិចតែវាក៏អូខេព្រោះគេជួលដោយឲ្យតម្លៃខ្ពស់បំផុតសម្រាប់កម្មវិធីស្អាតនេះដោយសារมันចាំមានបញ្ហារួចដល់ហើយទៅបានទេយន្តវាដាក់ចេញពីបន្ទប់ទឹកដោយឈុតការពីជប់មុខមាត់មិនបានតបតែងតែក៏នៅតែគួរឲ្យស្រឡាញ់សាក់លើកបួងការពីជប់ក៏ត្រូវទម្លាក់គួរស្ទាបអង្អែលអេនជ្រៀងញញឹមដល់ការពេញចិត្តហើយក៏ដាច់ទៅរឿងដាក់លើកឲ្យបន្តិចតែឈុតត្រង់ខ្លួនស្លៀកខោរួចរាល់ហើយសល់តែអាចដែលធ្វើរឹកអែនអនរងចាំឲ្យយន្តវាចេញពីបន្ទប់ទឹកដើម្បីឲ្យនាងជួយដាក់លើកឲ្យលោកនេះដាក់ឬមិនដាក់នៅកំឡុងលើកចិញ្ចាមធ្វើជានិយាយដែលសម្លេងមកដាក់ធ្វើឲ្យជុនវ៉ាត្រូវប្រឹងធ្វើឲ្យដល់ទឹកមុខក្រមើអ្នកដាក់លើអះឲ្យគេដាក់បេះដូងលុតញាប់សឹងទៅធ្លាយចេញពីទ្រូងថែមទាំងគេមិនព្រមអោនមករកនាងតើបនាងទៅចំទើតជើងទៅចិត្តពេលដាក់លើចំក្រោយហើយនាងក៏ចង់យកអះរត់កកគេឲ្យដល់ដង្ហើមមិនចេញមែនទេរួចហើយនាងប្រាប់ដល់សម្លេងគំរោះគំរើយព្យាយាមមិនមើលមុខដែរមានស្នាមញញឹមរបស់គេឃើញហើយវាខ្នឹះចិត្តតែប៉ុណ្ណឹងអានជ្រៃអាមថាតប៉ុននេះមកសើតហើយក៏ងើបចេញធ្វើនាងភ្ញាក់ប្រើលើកដៃក្តាប់ថ្ពាល់ដែលត្រូវថាព្រមទាំងសម្រាប់សំឡឹងគេហើយក៏ដាក់ចេញពីបន្ទប់ដេកទៅខាងក្រៅប៉ុន្តែក៏ត្រូវគេហៅកំតាត់អាចចេញទៅចាំមួយភ្លែតអេនជ្រីឈើនៅមុខកញ្ចក់ធំក៏ពឹងតែញាត់អាវចូលខោតែភ្នែកសម្លឹងមើលតាមកញ្ចក់បញ្ជាមិនឲ្យយន្តវ៉ាចេញពីបន្ទប់ដេកមុនគេឃើញនាងទម្លាក់ខ្លួនអង្គុយលើគ្រែខ្លាំងៗព្រមទាំងធ្វើមុខក្រមើដែលធ្វើគេអត់ញញឹមមិនបានប៉ិនងងក់ម្លេះពេលតាំងខ្លួនរួចរាល់គេក៏ត្រួតពិនិត្យរបៀបរៀបរយខ្លួនឯងមួយសន្ទុះមុននឹងដើរមកឈប់ពីមុខចាប់ដាំដៃនាងឲ្យងើបហើយក៏ទាញដៃរបស់នាងមកអោបដៃរបស់គេនាំចេញទៅក្រៅបន្ទប់ដេកមុននេះគេទូរស័ព្ទហៅរូមសឺវីសឲ្យយកអាហារមកឲ្យថ្មនេះចិត្តមកដោះហើយពេលចេញទៅខាងក្រៅអែមជេរីក៏ចាប់នាងឲ្យអង្គុយលើកៅអីត្រង់បន្ទប់ទទួលទានអាហារមើលឃើញទៅសភាពនៅខាងក្រៅសន្តាគារយ៉ាងវិចិត្រចំណែកខ្លួនឯងក៏មរាមរាទៅបើកទ្វារឲ្យរូមសឺវីសដែលចិត្តកណ្ដឹងហៅល្មមរូមសឺវីសយកអាហារពេលព្រឹកមកដាក់ឲ្យនៅលើតុឲ្យពួកគេរួចរាល់ក៏ចេញទៅភ្លាមញ៉ាំអាហារកបដសិនហើយចាំចុះទៅចាស់នាងក៏បំមិនបដិសេធព្រោះនាងក៏ឃ្លានឡើងគោពោះដូចគ្នានាងរហ័សចាប់សោមកំបិតមកដួសសាច់ជ្រូកបីចាន់ដាក់ចូលមាត់ភ្លាមដែលអេនជូរីក៏ធ្វើបែបនេះដូចគ្នាតែគេមានពងស្រស់ដែរនិងកាហ្វេខ្មៅដែលជាអាហារពេលព្រឹកដែលគេចូលចិត្តចំណែកយន្តវ៉ាគេក៏មកទឹកក្រោច្របាច់នឹងទឹកដោះគោស្រស់ឲ្យពេលទទួលទានអាហាររួចរាល់អេនជូរីក៏នាំយន្តវ៉ាចុះចិត្តដាយុនទៅចាន់ដែលនាងស្នាក់នៅពេលដើរទៅដល់មុខបន្ទប់យន្តវ៉ាក៏សឹងតែមិនចង់គោះទ្វារហៅយូមីព្រោះធ្វើខ្លួនមិនត្រូវតបអ្នកកំឡោះគឺជាអ្នកចិត្តកណ្ដឹងហៅហើយឲ្យមកឈរនៅខាងក្រៅខ្នងគេសំណាងដល់ពេលចេញពីបន្ទប់របស់គេកូនចៅរបស់អែនជេរីមិនតាន់ចេញពីបន្ទប់មិនចឹងនាងប្រហែលជាធ្វើខ្លួនមិនត្រូវមហារឿយន្តវ៉ាយូមីបើកទ្វារព្រមទាំងចាប់ទាញយន្តវ៉ាឲ្យទៅចិត្តភ្លាមព្រមទាំងត្រួតពិនិត្យមើលតាំងពីក្បាលដល់ចុងជើងថាមានអ្វីខូចខាតឬអត់ខ្ញុំយកយន្តវ៉ាមកឲ្យតាមសន្យាហើយសូមទៅសិនហើយខ្ញុំទៅសិនហើយយន្តវ៉ាអែនជេរីប្រាប់ដល់ស្នាមញញឹមព្រមទាំងបាញ់ខ្សែភ្នែកព្រាកព្រាកដាក់ឲ្យយន្តវ៉ាបានក្រហមថ្ពាល់មុននឹងចាក់ចេញទៅមនុស្សឈួនយន្តវ៉ាធ្វើមាត់អេចអូចហើយក៏ដាក់ចូលបន្ទប់ជាមួយយូមីដែលបេះដូងលោតញាប់លោកអែនជេរីគេមិនបានធ្វើអីនាងទេមិនទេខ្ញុំមានតែដល់រឿងលើក្រេយូមីសួរបញ្ជាក់ម្ដងទៀតដើម្បីឲ្យប្រកាសចិត្តព្រោះមិនជឿថាគេធ្វើតាមសន្យាមិនបានធ្វើអីទេបងយូមីគេមិនបានធ្វើអីខ្ញុំពិតមែនយន្តវ៉ារហ័សបដិសេធថ្ពាល់ក៏ក្រហមងៀងអឹមអៀននឹងខ្សែភ្នែកត្រួតពិនិត្យរបស់យូមីខ្ញុំជឿនាងក៏បាន
យូមីងក់ក្បាលនាងជឿជាក់ថាយុនវ៉ាមិនគួរណាកុហកព្រោះបើបងប្រាប់ឲ្យអែនច្រោះមែនយុនវ៉ាមុខជាសោកសៅយំទឹកភ្លេចទឹកសបោហៅមុខហៅមាត់ទៅហើយអាចារ្យខ្ញុំសុំទៅផ្លាស់កៅអីសិនខ្ញុំញ៉ាំអាហារបែបព្រឹករួចហើយអញ្ចឹងឬអាចារ្យខ្ញុំចាំទៅញ៉ាំអីសិននាងធ្វើអីតាមសบายចិត្តបន្តិចទៀតខ្វន់សេរ៉ាច្បាស់ជាទេហើយនាងមិនខានយូមីប្រាប់ហើយក៏ទៀងកបបលុយទូរស័ព្ទខីកាតដាក់ចេញពីបន្ទប់ចាយុនវ៉ាឆ្លាស់ហើយក៏ផ្លាស់កៅអីជាឈុតធម្មតាព្រោះថ្ងៃនេះគ្មានថតម៉ូតអីរងចាំតែសេរ៉ាទូរស័ព្ទមកតាមអានាងទៅជួយអីឬអត់តែប៉ុណ្ណោះឯងហើយមួយសន្ទុះក្រោយមកទូរស័ព្ទនាងក៏រោយុនវ៉ារហ័សចិច្ចទទួលភ្លាមសើចុនវ៉ាបន្តិចទៀតឯងមករកខ្ញុំនៅបន្ទប់ផងខ្ញុំចង់ទៅហៅទឹកសេរ៉ាប្រាប់ដល់សមីរកំព្រឹងហើយក៏ដាក់ទូរស័ព្ទចុះភ្លាមមិនឲ្យយុនវ៉ាបានតបទទួលកាលពីម្សិលមិញពុនមុខទៅរកភីងភីងហើយក៏បានឃើញរូបភាពដែលធ្វើនាងសឹងតែស្រែកឲ្យខ្លាំងខ្លាំងព្រោះវាគឺជារូបភាពដែលអានជ្រីកំពុងតែអោបស្មាយុនវ៉ានៅមុខចិនដាយុនប៉ុណ្្នឹងក៏ធ្វើនាងចង់ទៅកំភ្លៀងយុនវ៉ាដែលហ៊ានឲ្យដៃអានជ្រីរបស់នាងទៅហើយបើអញ្ចឹងដែលនាងសង្ស័យនោះវាគឺជាការពិតល្អបន្តិចទៀតច្បាស់ជាបានឃើញគ្នាមិនខាននាងមិនបដិសេធឲ្យធ្វើជាបន្លាក្នុងភ្នែកនាងនោះទេនាងមានវិធីចាត់ការសេរ៉ាមុំមកចិត្តទោះយ៉ាងណាក៏យុនវ៉ាគ្មានផ្លូវគ្រប់គ្រងអានជ្រីដែរយុនវ៉ាមេមនីចេញពីបន្ទប់ដើម្បីឡើងទៅចំលើសេរ៉ាប្រហែលជាឲ្យនាងទៅជួយកាន់របស់និងលៀបលែកាពីកម្ដៅថ្ងៃឲ្យនោះឯងព្រះសេរ៉ាចូលចិត្តហាយទឹកពេលព្រឹកដើម្បីរៀងរើតែមិនសូវចង់ហាថ្ងៃប៉ុន្មានទៅត្រូវបំពុកលែកាពីខ្លាចខូចស្បែកសំពឹកមែនទែនខ្ញុំតែតាហាឯងតាំងពីយូរមិនទៅតាឡើងមកយកលែកាពីកម្ដៅថ្ងៃកសែងពើកោដាក់កបផង់ហាច់វ៉ាន់តាកាពីបើខ្ញុំអានេះថ្លៃឯងធ្វើបាក់ច្បាស់ជាមានរឿងសយុនវ៉ាសេរ៉ារអ៊ូរតាមព្រមទាំងចង្អុលដៃបញ្ជាយុនវ៉ាឲ្យយកនេះយកនោះឲ្យច្របល់ទាំងដៃយុនវ៉ាឡើងមកលឿនហើយសោះមិនបានយឺតយ៉ាងអីបន្តិចចំណែកនាងនៅក្នុងឈុតឃ្លុំខាងក្នុងជាឈុតហាត់ទឹកបែប2 piece sexy ពណ៌ខ្មៅស៊ីនៅស្បែកសមាត់ខៃអង្គើកងតិចខ្លានៅមុខកញ្ចក់នេះវ៉ាន់តាកាពីនេះសេរ៉ាចង់យកអីទៅទៀតដែរទេខ្ញុំនឹងបានយកទៅដែរយុនវ៉ាឲ្យវ៉ាន់តាកាពីឲ្យសេរ៉ាសេរ៉ាក៏កញ្ចក់យកភ្លាមមិនបាច់ទេបញ្ញត្តិល្អជាងតិចថ្ងៃខ្លាំងខ្ញុំមិនចង់ក្តៅស្បែកតិចស្បែកខ្ញុំខូចអស់សេរ៉ាប្រាប់ហើយក៏សម្លឹងមុខយុនវ៉ាដល់ការប្រមាថដៃយុនវ៉ាក៏មិនយល់ថាហេតុអ្វីបានជាសេរ៉ាមើលនាងដល់ទឹកមុខបែបនេះតែនាងក៏ធ្វើជាមិនចាប់អារម្មណ៍ព្រោះសេរ៉ាតែងតែបែបនេះពេលដែលមិនពេញចិត្តឬធ្វើអ្វីមិនត្រូវចិត្តសេរ៉ាដល់ណាមុខចេញពីបន្ទប់ទៅឈរចាំនៅមុខចិនដៃយុនឲ្យយុនវ៉ាកាន់ថងសំពីងសំពងតាមចិនដៃយុននាំពួកនាងចុះមកដល់ចន់ក្រោមសេរ៉ាក៏ដើរនាំមុខទៅអាងហែលទឹកធំរបស់សន្តាគារដែលរៀបចំបានយ៉ាងប្រណិតមានគ្រែសម្រាប់ដេកហាត់ថ្ងៃជាច្រើននិងអាងហែលទឹកសម្រាប់ក្មេងតូចបានចាយជាផ្នែកនាងដោះអាវឃ្លុំចេញបង្ហាញឲ្យឃើញរឿងរើស៊ិចស៊ីដាហុំដល់ឈុតហែលទឹកពោខ្មៅ2ភីធ្វើឲ្យភ្នៅរបស់សន្តាគារដែលកំពុងតែហែលទឹកនាំគ្នាងាកមកមើលនិងអត់សរសើរមិនបានសេរ៉ាចូលទៅអង្គុយនៅតុដែលអាចមើលឃើញទស្សនីយសមុទ្រនៅក្នុងគម្លាតដ៏ជិតមើលឃើញកំពង់ផែដល់ពេលនេះមានក្រុមការងារមកមានញឹកនឹងការនាំទូកចតដល់ទំនើបចូលមកចតភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិរំភើបចិត្តរំភើបភ្នែកសុំទៅថតរូបឲ្យប្រងព្រឹត្តតែក្រុមការងារកាលឲ្យថតពីចម្ងាយព្រោះខ្លាចបង្កការខូចខាតឲ្យទូកអូយនៅគេយកទូកបច្ចាត់ហើយឬវ៉ាទំនើបមែនសេរ៉ាសាប់លឹងមើលទូកទំនើបដែរដាក់តម្រៀបគ្នាជាង10ទូកដល់ចិត្តរំភើបនាងមើលឯកសារខ្លះហើយទូកនីមួយនីមួយតម្លៃខ្ទង់រយលានឡើងទៅឯទូករបស់អែនជ្រីសមានតម្លៃប៉ុនលានស្រួលស្រួលអាចមើលលានផងតែគេមិនបាននិយាយតែប៉ុណ្ណោះឯងគឺតាមែនយុនវ៉ាដាក់របស់របរទៅលើក្រែសម្រាប់ហាលថ្ងៃនៅមើលតាមសេរ៉ានិយាយប៉ុន្តែនាងរសាទុកអកប្បកិរិយារំភើបញាប់ញ័ររំភើបញាប់ញ័រមិនបង្ហាញឲ្យឃើញ
អឺអាយយកលេខការពារមកលាបខ្នងឲ្យខ្ញុំបន្តិចចាំខាងមុខខ្ញុំលាបខ្លួនឯងសេរ៉ាក្រាបលើក្រេឲ្យយុនវ៉ាលាបលេឲ្យចាស់យុនវ៉ាចាក់លេលើខ្នងសោះមាត់ខៃរបស់សេរ៉ាភ្លាមពេលរួចរាល់ហើយសេរ៉ាក៏ប្រែមុខហើយទាញយក10លេមកចាក់លាបដល់ខ្លួនឯងពេលដែលរួចរាល់នាងក៏ងើបឈរបង្អួតរឿងរើដល់ស្រស់ស្អាតមុននឹងលោតចុះអាងភ្លាមសារ៉ាឃើញថាមានបារាំងមកមាត់សង្ហាពីរអ្នកហើយមកចិត្តនឹងសុំនាងហៅលេងជាមួយដែលនាងក៏មិនបានថាអ្វីយកព្រមឲ្យបារាំងពីរអ្នកនោះហៅកំដរដែលមិនបានប្រកាន់ខ្លួននិងនិយាយគ្នាលេងយ៉ាងរីករាយមិនចោះតលែងទឹកជាមួយសារ៉ាទេឬជិនវ៉ាសំឡេងក្រឡោដល់បលឺឡើងនៅក្រៅខ្នងធ្វើឲ្យជិនវ៉ាភ្ញាក់ក្រញ៉ាំងមិនស្មានថាបានជួបគេម្ដងទៀតលឿនបែបនេះលោកយូជិនយុនវ៉ាឧទានដល់ការភ្ញាក់ផ្អើលនឹងស្ទុះងើបទៅអង្គុយនៅក្រែមួយទៀតបែរដល់យូជិនទម្លាក់ខ្លួនអង្គុយក្បែរនាងនឹងបាញ់ខ្សែភ្នែកព្រាកព្រាកបែបព្រិននារីដាក់ស្អីក៏លុះពលឹងដល់ម្លឹងយុនវ៉ាខ្ញុំមកក្រាន់តរិយតេមិនបានធ្វើស្អីបន្តិចទេចេះខ្លាចតកាត់ថ្ងៃនោះខ្ញុំសង្វឹងគ្មានចេតនាធ្វើបែបនោះនាងក៏គិតច្រើនអីយូជិនញញឹមចង់មាត់តដាងដៃធ្វើដូចគ្មានអ្វីកាត់ឡើងអាងថាមកពីចិត្តអកលទៅធ្វើឲ្យគេធ្វើបែបនោះដែលយុនវ៉ាក៏មិនគិតនឹងជឿនឹងទុកចិត្តគេងាយងាយមនុស្សបាត់ឌីមកផ្សេងចិត្តផ្សេងរកជឿមិនបានអត់ទេអ្នកនាងសេរ៉ាកំពុងហាត់ទឹកយុនវ៉ាមានទឹកមុខស្រពាប់ស្រពោនមិនចង់និយាយរកគេព្រោះមិនទុកចិត្តនឹងបុយមាត់ទៅរកសេរ៉ាដែលកំពុងហាលទឹកលេងជាមួយបារាំងមុខមាត់សង្ហាពីរអ្នកយ៉ាងរីករាយយុជនមើលតាមខ្សែភ្នែករបស់យុនវ៉ាប៉ុន្តែគេមិនបានមានអារម្មណ៍ប្រច័ណ្ឌហួងហើយព្រោះធុញទ្រាន់សេរ៉ាហើយអ្នកដែលគេចង់បានពេលនេះគឺយុនវ៉ាយុជនគិតហើយក៏ធ្វើរឹកព្រៀនដាក់យុនវ៉ាដាក់ប្រុងប្រយ័ត្នខ្លួនគ្រប់វិនាទីបណ្ដាយសេរ៉ាទៅនាងមកម៉ាសាខ្ញុំបន្តិចខ្ញុំចុករួយយុជនលើកចិញ្ចើមមុននឹងផ្ដួលខ្លួនដេកផ្កាហើយសុំឲ្យយុនវ៉ាជួយម៉ាសាខ្នងឲ្យបន្តិចធ្វើដោយវាជារឿងធម្មតាដែលត្រូវហៅប្រើប៉ុន្តែយុនវ៉ាសំនឹងមើលមុខសង្ហាពើពេញដល់ល្បិចកលរបស់យុជនហើយក៏ត្រូវខ្ជិបមាត់ដាក់កាមិនចូលចិត្តឬស្អីដែលនាងត្រូវធ្វើឲ្យដេកចាំទៅម៉ែម៉ែជាទូរទេរបស់ខ្ញុំបើលោកចង់ម៉ាសានោះមានស្ប៉ាសម្រាប់ម៉ាសាកាត់បន្ថយភាពតានតឹងទីនោះម៉ាសាឲ្យលោកបានធូរស្រាលជាងយុនវ៉ាចឹងអល់ទៅស្ប៉ារបស់សន្តាគារយុជនលើកដៃស្រាក់ដាក់ក្រាំក្បាលធ្វើជាមិនបានលឺអ្វីដែរយុនវ៉ានិយាយហើយក៏ហួចដែលមានអារម្មណ៍ល្អគេទៅតាមមកដល់សន្តាគារបើកបន្ទប់រួចរាល់ហើយមុនឡើងចិត្តដាយុនក៏ឃើញសេរ៉ាដើរចេញមកជាមួយយុនវ៉ាតែគេមិនបានតរិយតិព្រោះត្រូវយកកាបូបទៅទុកហើយចាំមករកនៅអាំងហែលទឹកចង់សួរថាម៉េចក៏គេដឹងឬគឺគេសង្កេតឈុតដែលសេរ៉ាពាក់នោះឯងយុនវ៉ាមើលគេដល់ការប្រឹងប្រយ័ត្នមិនទុកចិត្តព្យាយាមមិនឲ្យគេចូលមកជិតបានចាត់ការរួចរាល់ហើយកុំឲ្យមានអ្វីភ្លើងផ្លត់ឲ្យមនុស្សយាមឲ្យបានល្អក៏មិនដាច់ឲ្យអ្នកណាឡើងទុកថតតែរូបមិនអីនោះទេប្រយ័ត្នយ៉ាងណាស្អែកនេះក៏យើងត្រូវសុផុតល្អវានឹងជួយផ្សព្វផ្សាយដែរអេនជារីបញ្ជាការកូនចៅចំណិតបន្តពីត្រួតពិនិត្យរបៀបរៀបរយរបស់ទូកដែលត្រូវសុផុតស្អែកហើយពេលដើរចាស់ពីកំពង់ផែក៏គេឃើញយន្តវ៉ាអង្គុយលើក្រែហាលថ្ងៃនៅមាត់អាងទឹកគេក៏ញញឹមញញែមដើរត្រូវភ្លាមតែក៏ត្រូវចង់យ៉ាងចង់ពេលឃើញនាងអង្គុយរឹងខ្លួនដល់ការប្រឹងប្រយ័ត្នមនុស្សប្រុសដែលដេកលើក្រែក្បែរអេនជារីដើរតែចិត្តហើយក៏ត្រូវខំថ្កៀមខំថ្មិញក្រក្រត់គេមាត់កន្ត្រាក់កាយភ្នែកពើប្រាក់មានពលិខោខើតែចាប់បានថាមនុស្សប្រុសដែលដេកលើក្រែហាលថ្ងៃនោះជាអ្នកណានឹងមិនត្រូវចាំយូរគេក៏ដើរញាប់ជើងស្មេតរកយន្តវ៉ាភ្លាមលោកថាគឺបញ្ញាប់តណាហើយយណាហើយឆាប់ឡើងអាឡាន់ដូតើនេះនឹងអាឡាន់ដូដើរតាមចាប់ប្រកិតពេលឃើញថាចវាយដើរញាប់ជើងស្មេតរកយន្តវ៉ាក៏ងឿងឆ្ងល់ប៉ុន្តែពេលឃើញថាប
្រោះមកពីអ្វីក៏នាំគ្នាឧទានរหัสសម្រាប់ទឹកមុខត្រៀមទប់ទល់ក្រែងលើមានរឿងអីកាត់ឡើងដោយថ្ងៃនោះទៀតយិនវ៉ាមកអង្គុយធ្វើអីត្រង់នេះអែនជ្រេះដើរមកចាប់ទាំងកដៃយិនវ៉ាឲ្យងើបឈរក្បែរខ្លួនគេភ្លាមព្រមទាំងសម្លឹងមុខយូជុនដើរកែភ្នែកឆាប់ឆេះនៅស្នើមុខមកទីនេះទៀតអែនជ្រេះក្រហមដើមកោបានខ្សែភ្នែកពីខិតដាក់យូជុនដែលដេកចំតែងលើក្រែងហាថ្ងៃគេចង់តែចាំវាអកបដីទេពេលនេះឯងយូជុនស្ទុះងើបទៅឃើញថាអ្នកណាជាអ្នកចាប់ទាញយិនវ៉ាថែមទាំងកំហុសគេទៀតគេនៅចាំកដាប់ដៃធ្ងន់នោះបានដែរធ្វើឲ្យគេហៅមុខហាមាត់តែម្ដងខ្ញុំអត់មានបានធ្វើស្អីទេគ្រាន់តែមកហាត់ថ្ងៃចាំសេរ៉ាតែប៉ុណ្ណោះយូជុនងើបឈរត្រដាក់ដៃនិងញាក់ស្មាបន្តិចធ្វើដូចគ្មានអ្វីយ៉ាងចឹងគេមិនតាន់បានធ្វើស្អីផងអែនជ្រិះមករឿងរឿងគេបានយ៉ាងម៉េចក៏ល្អកុំឲ្យដឹងឲ្យសោះថាចង់ធ្វើស្អីខ្ញុំមិនដោះលែងឯងម្ដងទៀតនោះទេអានជ្រេះខំថ្កៀមឡើងតង់ថ្ពាល់មុខរឹងកំព្រឹសមើលទៅខឹងសម្បាធ្វើឲ្យយូជុនស្រីឆ្អឹងខ្នងមុខក៏ស្លេកមកនេះអ្នកកម្លោះចាប់ទាញយិនវ៉ាឲ្យដើរទៅជាមួយគេភ្លាមក្រោមការងឿងឆ្ងល់របស់យូជុននិងសេរ៉ាដែលហៅទឹកលេងយ៉ាងរីករាយដែលនាងងាកមកឃើញអានជ្រេះអូយិនវ៉ាឲ្យដើរចេញទៅជាមួយតែមិនបានឮថានិយាយអីនាងសំលាកំឡោះពីអ្នកនោះម្នីម្នាហែមកប៉តអាងហើយតោងឡើងចដើរដោយសម្ដៅរោគយុជុនដែលនៅតែឈរធ្វើមុខមែនឬអីហាមិចក៏លើកអែនជ្រីចាប់ទាញយិនវ៉ាទៅបាត់នោះសេរ៉ាសួរដល់កាន់ងឿងឆ្ងល់ហើយយុជុនក៏ខ្លាចអែនជ្រីទៀតមើលចាស់មុខឡើងស្លេងមិនដឹងទេគេប្រហែលស្គាល់គ្នាទេដឹងយុជុនញាក់ស្មាប់បន្តិចដែរមិនញាប់ញួរក៏ប្រាប់ណាស់ថាអែមបរាំងនោះក៏ចូលចិត្តយិនវ៉ាដែរទៅបានជាអូទាញចេញទៅបាត់នោះអើយព្រះអើយកំពុងចាប់បាត់ប្រិមិត្តជាទីស្រឡាញ់រងចាំតារាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ